Thai Fan គឺជាភោជនីយដ្ឋានថ្មីមួយដែលយើងទៅតាំងបើកដូចជាយើងធ្លាប់មានសាខាជាច្រើនដូចជា Lobby Hotel, Dom Music Tapas Restaurant ហើយនិង Amara Spa ដូច្នេះហើយ Thai Fan គឺជាផ្នែកមួយនៃក្រុមហ៊ុនទាំងអស់ហ្នឹង Thai Fan នៅក្នុងនេះគឺនាមជាភាសាចិនកុកងឺគឺមានន័យថាញ៉ាំគឺនាំគ្នាញ៉ាំដូចជាឧទាហរណ៍ថានៅក្នុងផ្ទះយើងពេលប៉ាម៉ាក់យើងធ្វើម្ហូបហើយហៅកូនកូនមកញ៉ាំបាយអញ្ចឹងគាត់អាចនិយាយថាមកញ៉ាំបាយអញ្ចឹងវាអាចមានន័យមានន័យអញ្ចឹងខៃហ្វានមានភាពតុបតែងខុសប្លែកពីគេដោយសារតែពួកយើងគឺយករបស់ចាស់ចាស់មកប្រើដូចជាឈើនៅខាងក្រោយរបស់ពួកយើងគឺសុទ្ធតែឈើដែលរុះមកពីផ្ទះចាស់ហើយថាសនិងចានស្រាក់គឺពួកយើងធ្លាប់ឃើញហើយចំនួនពួកយើងអត់មានទេប៉ុន្តែអាចមាននៅក្នុងផ្ទះលោកយាយឬក៏លោកតារបស់យើងដែលគាត់សល់ពីចាស់ចាស់ហើយដូចជាអត់ក្រូនេះអញ្ចឹងក៏សត្វតែអត់ក្រូចំនួនដើមដែរគឺយើងពិបាករហហើយខាងក្រៅក៏យើងមានចំណុចតាក់ទាញផ្សេងទៀតគឺខាងក្រៅគឺយើងតុបតែងលក្ខណៈធម្មជាតិដោយមានដើមឈើពណ៌បៃតងហើយយើងក៏បានច្នៃប្រឌិតធុងយះចាស់ដែលគេឈប់ប្រើយកមកធ្វើជាជើងតុកហើយយើងក៏មានឡានចាស់នៅខាងនោះសម្រាប់ធ្វើម្ហូបគឺជាឡានពីជំនាន់ដើមអញ្ចឹងពេលណាដែលភ្ញៀវចូលមកគឺគាត់មានអារម្មណ៍ពីរមានអារម្មណ៍ធម្មជាតិផងមានអារម្មណ៍លក្ខណៈបុរាណផងព្រោះក្នុងនេះគឺចូលមកមានអារម្មណ៍ថាដូចជាចូលក្នុងផ្ទះចាស់មួយអញ្ចឹងនៅខៃហ្វានក៏មានផ្ទះសម្រាប់ដុតភីសាផងដែរដែលយើងមានឡសម្រាប់ដុតភីសាហើយនឹងមានកន្លែងធ្វើភីសាដូច្នេះហើយភ្ញៀវដែលគាត់មកដែលគាត់ចូលមកហាងយើងគាត់អាចទស្សនាការដែលធ្វើភីសាគឺភ្លាមភ្លាមហ្មងហើយនិយាយទៅលក្ខណៈធម្មជាតិទាំងអស់ហើយយើងក៏មានឡានចាស់ដែលនៅពីជំនាន់ដើមហ្នឹងគឺយើងធ្វើម្ហូបជាប្រភេទ Western ដែលមានដូចជា Taco Taco ហ្នឹងគឺមកពីដើមកំណើតរបស់វាគឺមកពីប្រទេសមីស៊ីកូហើយមាន Cuban Sandwich ដែលមកពី Cuba ហើយនឹងយើងមានម្ហូបជាច្រើនដូចជា French Fry ដូចជា Mushroom Taco ហើយនឹងយើងមាន Mini Burger តូចៗតែសម្រាប់ពួកយើងគឺងាយស្រួលញ៉ាំមែនទែនហើយមានរសជាតិឆ្ងាញ់ហើយយើងក៏មានកន្លែងអាំងសាច់ BBQ ដែលយើងមានដូចជា chicken wing ដូចជា pork belly mushroom bacon golden mushroom ហើយនឹងមានម្ហូបជាច្រើនទៀតដែលភ្ញៀវគាត់ចូលចិត្តញ៉ាំហើយគ្រប់មុខម្ហូបទាំងអស់នៅក្នុងភោជនីយដ្ឋានខៃហ្វានគឺមានតម្លៃត្រឹមតែ $1.5 កាក់តែប៉ុណ្ណោះដែលយើង include មានដូចជាខាង western ខាងយើងមានដូចជាម្ហូបតៃវ៉ាន់ម្ហូបកូរ៉េម្ហូបរបៀបជាស្ទាយម៉ាឡេហើយនិងម្ហូបខ្មែរដូច្នេះហើយភ្ញៀវដែលមកភោជនីយដ្ឋានរបស់យើងគឺគាត់អាចភ្លក់បានម្ហូបច្រើនរសជាតិមិនចាំបាច់ទៅប្រទេសជិតខាងសម្រាប់ញ៉ាំទេចំណែកភេសជ្ជៈវិញខៃហ្វានមានដំណើរដូចជាខុកថែលហើយក៏យើងមានវ៉ាច់វ៉ាញ់រ៉េតវ៉ាញ់ហើយនិងមានខូហ្វីស្អាយឃ្យូបដែលខុសពីគេគឺយើងយកកាហ្វេហ្នឹងគឺយកទៅធ្វើជាទឹកកកហ្មងអញ្ចឹងយើងប្រើទឹកកកស្រស់គឺតិចមែនតើដូច្នេះពេលណាដែលយើងញ៉ាំគឺទឹកកកហ្នឹងលាយម្ដងតិចអញ្ចឹងគឺយើងអាចញ៉ាំរសជាតិកាហ្វេហ្នឹងគឺបានយូរពេលណាដែលយើងញ៉ាំកាន់តែយូរកាហ្វេហ្នឹងគឺអត់សាបដូចដែលហាងផ្សេងគាត់លក់អីម្យ៉ាងទៀតនៅខៃហ្វានគឺយើងមានភេសជ្ជៈមួយដែល popular ជាងគេគឺមានប៉ាប៉ាអាយស៍ធីដែលក្នុងហ្នឹងគឺមាន ingredient ដូចជាតែក្រូចឆ្មាជីងកាមស្រស់ហើយនឹងយើងមានការ៉េមហើយមានអំបិលទៀតសម្រាប់ decoration ដើម្បីឲ្យឆ្ងាញ់ហើយវារសជាតិចូលគ្នាដូច្នេះហើយបើសិនជាពួកយើងចង់ភ្លក់ម្ហូបដែលមានប្រភេទដែលមានគ្រប់ប្រភេទហើយនឹង drink ដែលមានរសជាតិប្លែកអាចជួយមកខៃហ្វានបានបើសិនជាអតិថិជនជួយមកខៃហ្វានគឺលោកអ្នកអាចទទួលបាននៅមុខម្ហូបគ្រប់រសជាតិដែលមានតម្លៃសមរម្យត្រឹមតែ$1.5កាក់តែប៉ុណ្ណោះហើយពួកយើងក៏មានបម្រើភេសជ្ជៈដែលមានរសជាតិប្លែកប្លែកជូនដល់អតិថិជនហើយលោកអ្នកក៏អាចស្រស់ស្រាយអារម្មណ៍ជាមួយនឹងបរិយាកាសលក្ខណៈធម្មជាតិហើយនឹងក៏លក្ខណៈបរានផងដែរហើយភោជនីយដ្ឋានយើងខ្ញុំក៏មានបម្រើសេវាកម្មដូចជាកម្មវិធីជប់លៀងខួបកំណើតដែលមានទីតាំងនៅផ្ទះលេខ25ផ្លូវ334កាយនឹងផ្លូវ57ហើយលោកអ្នកអាចទំនាក់ទំនងតាមទូរស័ព្ទ023900545និងមួយខ្សែទៀត097 34 54និង869